ឌូបៃត្រូវបានគេចាត់ទុកថាជាទីក្រុងអ្នកមាននៅលើពិភពលោកមនុស្សដែលរស់នៅក្នុងទីក្រុងនេះអាចថាពិបាករកអ្នកក្រតែម្ដងជាទីក្រុងមហាសតិដូច្នេះការរស់នៅដែលប្រជុំគ្នាទៅដោយត្រកូលអ្នកមានយើងទាំងអស់គ្នានឹងបានឃើញអំពីភាពខុសប្លែកគ្នារវាងឌូបៃនិងទីក្រុងផ្សេងៗដទៃទៀតនៅក្នុងពិភពលោកជាបន្តទៅនេះគឺជាការខុសប្លែកគ្នាចំនួន10យ៉ាងរវាងទីក្រុងឌូបៃនិងទីក្រុងផ្សេងទៀតនៅក្នុងពិភពលោកទី1ពិភពលោកខាងក្រៅមានម៉ាស៊ីនសម្រាប់លក់ទឹកក្រូចក៏ប៉ុន្តែនៅឌូបៃដាក់ម៉ាស៊ីនសម្រាប់លក់មាសទី2ឡានបាញ់ថ្នាំពុំមាសក៏មានដែរនៅស្រុកយើងក៏ប៉ុន្តែឡានស្រុកមាសពិតប្រាកដជិះជាសាធារណៈបែបនេះមានតែនៅឌូបៃតែប៉ុណ្ណោះទី3ពិភពលោកចិញ្ចឹមសត្វឆ្មាក៏ប៉ុន្តែនៅឌូបៃគឺចិញ្ចឹមសត្វខ្លាជាសត្វចិញ្ចឹមទី4អ្នកមានអាណាដែលដាច់លុយក៏ប៉ុន្តែបើឲ្យមានលុយនៅឌូបៃមានទូសម្រាប់ដាក់អាហារឲ្យយកដោយឥតគិតថ្លៃជាសាធារណៈទី5នៅពេលដែលយើងមានលុយច្រើនពេកហើយចាយមិនអស់យើងអាចទៅហូបបង្អែមមួយមុខនេះបានតែ10ចានក៏បានហើយពីព្រមមួយចានតម្លៃត្រឹមតែ1000ដុល្លារតែប៉ុណ្ណោះទី6សម្រាប់អ្នកដែលធុញទ្រាន់នៅក្នុងការលេងធីនីសនៅលើដីពួកគេអាចមកលេងធីនីសនៅលើអាកាសបានទី7អាកាសធាតុក្តៅជាង50អង្សាសេក៏ប៉ុន្តែនៅឌូបៃមានកន្លែងជិះស្គីទឹកកកលេងសើចបិចបានចំពោះប្រទេសមួយនេះទី8ចង់លេងម៉ូតឡានឬម៉ូតូយ៉ាងម៉េចក៏បានដែរឲ្យតែអ្នកមានលុយទី9ឌូបៃគឺជាក្រុងតែមួយគត់នៅលើលោកដែលប៉ូលីសជិះឡានដូចជាមហាសេដ្ឋីបានឃើញហើយអ្នកពិតជាចង់សុំធ្វើជាប៉ូលីសចរាចរណ៍តែម្ដងទី10សម្រាប់អ្នកដែលមិនចង់ជិះឡាននៅពេលស្ទះចរាចរណ៍នៅឌូបៃមានសេវាស្ទូចឡាន